បាទយន្តដាក់ស៊ីម៉ង់ប្លុកអភិមិតបាទគឺបានក្រឡាប់ធ្លាក់ចូលប្រឡាយផ្ងាយជើងឡើយត្រូវមេឃទាំងព្រឹកព្រលឹមតែម្ដងអភិមិតបាទហើយហេតុការណ៍នេះដែរគឺស្ថិតនៅតាមបណ្ដោយផ្លូវវិថីឆ្នេះឆ្នេះបាទស្ថិតក្នុងសង្កាត់គោករកាបាទខណ្ឌព្រៃភ្នៅបាទរាជធានីភ្នំពេញបាទហើយរថយន្តកលិននេះតាមប្រពន្ធយើងទទួលបានអភិមិតបាទគឺរថយន្តកលិនហ្នឹងគឺគាត់បើកបតាមបណ្ដោយផ្លូវវិថីឆ្នេះឆ្នេះដល់ចំណុចទីតាំងកលិនហ្នឹងគឺបានបត់ចូលបាទបត់ចូលខាងក្នុងអភិមិតបាទបត់ចូលទៅស្រាប់តែរថយន្តខាងលើហ្នឹងក៏បានរេបាទក៏បានរអិលដីក៏បានបាក់ដីស្រុតបាទហើយក៏ក្រឡាប់អាផ្ងាជើងទៅឡើងលើតែម្ដងបាទហើយឥឡូវរថយន្តខាងលើហ្នឹងគឺអាទូតរថយន្តមករមាក់ស្ដោងពងហ្នឹងគឺបានធ្លាក់ចូលបលាយបាទហើយចំណែកក្បាលរថយន្តហ្នឹងគឺនៅលើទេបាទធ្លាក់ចូលទៅគូក្រោយណាបាទហើយបណ្ដាលរងការពុះការខូចខាតបាទយ៉ាងដំណំផងដែរហើយប្រិមិត្តបាទហើយអាឡានគឺព្រេងបាទគឺបានកំពុងតកង់កំពុងបងព្រេងចេញហើយបាទហើយកាឡាប្រកាច់ទៅគឺបានបែករីសវ័រព្រេងបាទព្រេងនៅខ្លះហើយយើងមិនអាចចាប់យកភាពបដិគិឡៃបងព្រេងបានទេដោយសារតែព្រេងខ្មៅបាទគឺអាចមានឈាមនេះអាចនឹងប្រឡុកបាទឈាមអាចនឹងប្រឡុកបាទហើយសូមបញ្ជាក់ឲ្យប្រិមិត្តបាទចំណុចទីតាំងកន្លែងហ្នឹងគឺរថយន្តធ្លាក់ចូលបលាយចំណុចហ្នឹងគឺអត់មែនលើកទី1ទេប្រិមិត្តបាទគឺប្រមាណករណីហើយដែលធ្លាក់ឡានធ្លាក់បលាយកន្លែងហ្នឹងបាទក៏មានការបុកស្លាប់នៅចំណុចទីតាំងនេះហើយក៏មានរថយន្តក៏រេធ្លាក់បលាយបាទពីមុនមកណាបាទអញ្ចឹងហើយនៅទីតាំងខាងលើនោះគឺច្រើនបាទច្រើនមែនទែនក្នុងករណីគ្រោះថ្នាក់ចរាចរណ៍បាទក៏ដូចជារថយន្តនឹងរេធ្លាក់បលាយបាទបាទមិនមែនលើកទី1ទេប្រិមិត្តបាទគឺច្រើនណាស់នៅចំណុចទីតាំងខាងលើហ្នឹងអញ្ចឹងហើយសូមមកស្មារតីបងប្អូនបងបាទមិនថានៅតាមដែលផ្លូវវិស័យឈានទេបាទផ្លូវណាក៏ដោយឲ្យតែប្រហែលតែបន្តិចគឺយើងនឹងមានគ្រោះថ្នាក់ហើយបាទហើយនៅចំណុចទីតាំងបត់ប្រិមិត្តបាទកន្លែងផ្លូវចូលទូចមែនទែនបាទទូចបាទទូចដល់ពេលចឹងហើយគឺយកចង្កូតអត់ផត់បាទរយន្តវែងបាទចឹងហើយគឺអាចធ្លាក់អាក្នុងទីតាំងនេះគេអាក្នុងកន្លែងនេះគេដីឡូឯងចុះឡានបត់ចូលទីគេនេះបត់សួរគាត់មិនគេថាបត់ចូលទៅធ្លាក់គូអានេះពុំមិនគេដាក់ចូលបាទពុំមិនគេគំសានទេពុំយ៉ាងនេះបាទហើយប្រិមិត្តបាទហើយនេះដោយសារតែការបើកបររបស់ក្រុមណាបាទការបត់របស់គាត់បាទការបើកបររបស់គាត់បាទគាត់បត់នេះដល់ប៉ាបត់អូនេះប្រាប់ដល់ប៉ាបត់នេះដាក់ដល់កងឡានណាប្រិមិត្តនេះអូបាទដល់ប៉ាបត់ហ្នឹងគាត់ស្នាពេកចុះឡានបើកពីណាមកវិញពីណាមកឡានកងមុខហ្នឹងអូឡានចេញបាទហើយមិនបានហើយរយនកលើនេះគឺបានអាបកទីដៅនោះពីជើងមួយត្បូងបាទពីជើងមួយត្បូងណាដល់ពេលមកដល់ចំណុចទីតាំងកលើនេះក៏បានបត់បាទបត់ចូលខាងក្នុងដីឡូមួយកន្លែងហ្នឹងបាទហើយដល់ពេលបត់មកគឺក្បាលរយនគឺឡើងផុតហើយប៉ុន្តែដល់ពេលគូតរយនមករមាក់ស្ដោងពីក្រោយហ្នឹងគឺអត់ផុតបាទអត់ផុតនេះដល់ពេលមកដល់ស្នាដានកងដល់ពេលអត់ផុតទៅយើងជាប់ប្រមោកមួយចំហៀងបាទហើយជាមើលឃើញមួយចំហៀងណាបាទប្រហែលតែបន្តិចទេប្រិមិត្តបាទដល់ពេលអញ្ចឹងក៏ធ្លាក់រមោកទៅរមោកកាច់កឡាប់យកតម្រងទៀងតម្រងណាបាទហើយរថយន្តខាងលើនោះត្រូវបានខាងតកង់បានបិទស្លាកលេខអស់ហើយប្រិមិត្តបាទហើយកឡាប់ងាជើងតែម្ដងបាទហើយព្រេងហូរបាទចំណុចទីតាំងខាងលើនោះគឺឧស្សាហ៍ណាប្រិមិត្តបាទមិនមែនការធ្លាក់បលាយកន្លែងហ្នឹងបាទទំលើកទី1ទេបាទគឺច្រើនលើកហើយបាទពីមុនមកក៏ធ្លាប់មានពីរបីករណីដែរហើយដូចការធ្លាក់ណា
បាទលក្ខអញ្ចឹងមិនមែនជាករណីទីមួយទេប្រមុនមកគាត់ធ្លាប់មានការបុកបាទមនុស្សស្លាប់ហើយរថយន្តក៏បានរេធ្លាក់ចូលបន្លាយដែរបាទអញ្ចឹងហើយច្រើនមែនតើបាទនៅចំទីតាំងកន្លើហ្នឹងបាទហើយគ្រោះថ្នាក់បាទហើយការអានៃកន្លើនេះគឺដោយរថយន្តកន្លើគឺបានបើកបោតាមបណ្ដោយផ្លូវវិថីឆ្នះឆ្នះហ្នឹងបាទមកដល់ចំណុចទីតាំងកន្លើហ្នឹងក៏បានបត់ចូលក្នុងដីឡូប្រិមិត្តបាទបត់ចូលហ្នឹងណាមិនតែដល់សេះការបត់ហ្នឹងគឺក្បាលរថយន្តហ្នឹងគឺផុតហើយបាទប៉ុន្តែដល់ជាប់ហ្នឹងរមាក់ខាងក្រោយបាទគឺបានរអិលបាក់ច្រាំងដីណាបាទបណ្ដាលឲ្យរមាក់សណ្ដោងខាងក្រោយហ្នឹងគឺទាញធ្លាក់ចូលបន្លាយតែម្ដងបាទក្លាប់ផ្កាជើងឡើងលើណាបាទសូមបញ្ជាក់បាទទីតាំងកន្លើនេះក៏ស្ថិតនៅតាមបណ្ដោយផ្លូវវិថីជ្រៃឈ្នះបាទស្ថិតក្នុងសង្កាត់អគោករកាបាទខណ្ឌព្រែកនៅបារីជអធនីព្រំពេញបាទអញ្ចឹងហើយសូមបងប្អូនបងប្អូនណាបាទក្នុងការធ្វើដំណើរក្នុងការបើកបោបាទសូមឲ្យមានការប្រុងប្រយ័ត្នបាទហើយយើងដឹងហើយគ្រោះថ្នាក់គឺយើងមើលមិនឃើញទេបាទតែមួយរំពេចទេបាទតែមួយផ្លែទេគឺយើងប្រឈមនឹងការគ្រោះថ្នាក់បាទហើយក៏សំណាង 1,000 សំណាងដែរដែលមិនបណ្ដាលឲ្យតកង់រថយន្តគឺមានរងគ្រោះថ្នាក់ណាបាទគ្រាន់តែរងការខូចខាតរថយន្តបាទសំណាងមែនតើប្រិមិត្តបាទចំណែករថយន្តកន្លើនោះគឺយើងមិនអាចធ្វើការចាប់យករូបស្លាកលេខឲ្យបានទេដោយសារតែម្ចាស់រថយន្តរបស់គាត់ក៏បានបិទហើយបាទហើយរថយន្តកន្លើនោះគឺជារថយន្តពងណាស់ខ្លះរថយន្តពងណាបាទខ្លះហៅរថយន្តក្លុកស៊ីម៉ង់បាទឡានដឹកស៊ីម៉ង់ហុយបាទប្រឈមមកប្រិមិត្តមកក្នុងការបើកបោរថយន្តបាទប្រហែសគឺយើងមិនមានគ្រោះថ្នាក់បាទពេលខ្លះហ្នឹងបើកសក់សក់ហ្នឹងបាទយើងដឹងរថយន្តបាទរងចាំតែពេលខ្លះហ្នឹងអាចបានប៉ះពីទេពេលខ្លះគេប៉ះពីពីក្រមុកហ្នឹងអកសើប្រាំមិនទាន់កាន់គេទៅបាទប្រឈមនឹងតកង់គ្រោះថ្នាក់រត់ចោលរថយន្តហ្នឹងទៅពេលខ្លះគាត់បើកទៅបាទវ៉ាចេញបាទដោយមិនបានផ្ដល់អត្ថភាពនៅខាងម៉ូតូដែលគាត់ទៅមុនហ្នឹងគឺចេញគាត់ចាប់ប្រុងគាត់ជន់មនុស្សហ្នឹងទៅក៏មានដែរហើយក៏មានការប៉ះពីដូចមកទីតាំងកន្លែងហ្នឹងពីមុនមកក៏ធ្លាប់មានរថយន្តណាវ៉ារ៉ាមួយគ្រឿងហ្នឹងក៏បានបុកលោកតាម្នាក់ដែលឆ្លងផ្លូវហ្នឹងបាទហើយឆ្លងផ្លូវទៅត្រូវបានរថយន្តបុកហើយបានរេតាក់ចុះបន្លាយបាទហ្នឹងនៅចំណុចទីតាំងកន្លែងហ្នឹងបាទហើយច្រើនណាស់បាទនៅការគ្រោះថ្នាក់អាពីមួយថ្ងៃទៅមួយថ្ងៃចំណុចចរាចរណ៍គឺតែងតែកើតមានបាទក្រន់តែតិចហើយនឹងច្រើនធ្ងន់ហើយនឹងស្រាលហើយពេលខ្លះហ្នឹងក៏មានការបាត់បង់ជីវិតដែរក្នុងការចរាចរណ៍ហើយនៅរថយន្តខាងលើហ្នឹងគឺរថយន្តក៏បានបើកបោហ្នឹងគឺអត់មានគ្រោះថ្នាក់ដល់អ្នកដទៃទេគ្រាន់តែរងការខូចខាតតែរថយន្តទេប្រិមិត្តបាទហើយប្រេងក៏បានបែកទៅទីប្រេងបាទតែម្ដងណាបាទនេះគឺបាក់ច្រាំងដីឥឡូវយើងមកមើលច្រាំងដីកន្លែងទីតាំងនៃស្រុកធ្លាក់បាទនេះគឺរែលរបស់តមកក៏ឡើងមកផុតបាទអត់ផុតក៏រែលបាទរែលដីណាជ្រើលដីក៏បាក់ធ្លាក់ចូលបន្លាយតែម្ដងបាទនេះគឺយកអឡងអត់ផុតប្រិមិត្តមកតាមយើងមើលចាក់ស្ដែងនោះគឺរមាក់នោះគឺគាត់បានឡើងទៅអត់ផុតបាទបើសិនជាកាលណាដែលគាត់បើកដប៉ាយកអឡងឲ្យពាកនោះបានបួងក្បាលចូលមកប្រហែលអាចអត់ផុតប៉ុន្តែដោយសារតែគាត់យកពាកពេកបាទគៀកពេកចឹងរថយន្តនោះគឺឡើងទៅគឺកង់ក្រោយបាទនៅដីនេះបាទឃើញនៅដីនេះដល់ពេលនេះកាច់ចង្កេះបោកផ្ដួលបណ្ដោយបាទបោកអាឡាបណ្ដោយបាទប្រិមិត្តជនបាទហើយយើងសូមសង្ខេបព័ត៌មានបន្តិចទៀតបាទគឺពាក់ព័ន្ធកាណីចរាចរណ៍កន្លើហ្នឹងគឺរថយន្តក្លុកស៊ីម៉ង់បាទរថយន្តពងរថយន្តពងដឹកស៊ីម៉ង់ហុយបាទគឺធ្វើដំណើរទិសដៅពីជើងមកត្បូងបាទមកដល់ចំណុចទីតាំងកន្លើហ្នឹងរថយន្តក៏បានបត់បាទចូលក្នុងដីឡូមួយកន្លែងនេះបាទបត់ចូលក្នុងដីឡូហ្នឹងស្រាប់តែបួងចង្កូតបត់ទៅគឺក្បាលរថយន្តគឺផុតហើយប៉ុន្តែរមាក់សំណងរបស់រថយន្តហ្នឹងគឺពងហ្នឹងបាទពងស៊ីម៉ង់ហ្នឹងគឺมันផត់បាទដោយសារតែនៅជាប់កង់ក្រោយបាទជាប់កង់ក្រោយណាបាទទៅពេលជាប់កង់ក្រោយទៅក៏រែលដីបាទស្រុតដី
បាទពេលរមាក់សំដីទៅក៏ភៀងរមោធ្លាក់ចូលបន្លាយហើយក៏កាច់ក្បាលរយន្តបាទកាច់ក្បាលរយន្តហ្នឹងក៏បានកន្លាប់អត់ផ្ងាជើងបាទហើយហេតុការហ្នឹងគឺមិនបណ្ដាលឲ្យតកង់រថយន្តរងគ្រោះថ្នាក់ទេបាទគាត់តែរងការគុកខាររថយន្តបាទហើយទីតាំងហ្នឹងក៏ស្ថិតនៅតាមបណ្ដាលផ្លូវបន្ទាយឈ្នះស្ថិតនៅក្នុងទឹកដីសង្កាត់គោករកាបាទខណ្ឌព្រៃភ្នៅបាទរាជអធានីភ្នំពេញបាទហើយហេតុការនេះគឺមិនបង្កមានអ្នកដំណើរនឹងរងរបួសទេបាទគឺអត់មានទេបាទហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនណាបាទតែតាមរកាផ្សាយបាទរបស់អង្គភាពសាព័ត៌មានបាទសង្កណការផ្សាយអត់ទៅមានការខុសឆ្គងនៅប្រការណាមួយបាទក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទដែលជាអ្នកការទីបានព័ត៌មានបាទហើយនៅគណៈវិលីនេះដែរខ្ញុំបាទរតនាបាទក៏សូមលំអរកាយគោរពនិងជម្រាបលាតែប៉ុណ្ណេះបាទសូម